ំណុចមួយចំនួនលើស្ថានភាពបច្ចុប្បន្នដើម្បីឲ្យយើងវាយតម្លៃថាកម្ពុជាមានស្ថានភាពបែបណាឯករាជ្យពិតប្រាកដដោយដែលក្រុមលោកហ៊ុនសែនអះអាងឬមួយក៏ស្ថិតនៅក្នុងស្ថានភាពនៃការមិនអាចបំពេញរកប្រយោជន៍ជូនជាតិយើងបានដោយឯករាជ្យទេចំណុចទី1យើងមើលអំពីនយោបាយនៃការទូតខ្ញុំឧទាហរណ៍មួយចំនួនដើម្បីយើងនាំគ្នាជជែកថាតើស្ថានភាពនោះវាយ៉ាងណាខ្ញុំនៅចាំថាប្រទេសកម្ពុជាយើងត្រូវគេយល់ព្រមឲ្យចូលអាស៊ានតាំងពីឆ្នាំ1997ក៏ប៉ុន្តែដោយសាររដ្ឋប្រហារឆ្នាំ1997ខែកក្កដា56ហ្នឹងគឺអាស៊ានគេផ្អាក2ឆ្នាំមិនឲ្យយើងចូលជាសមាជិកក្រោយពីការផ្អាក2ឆ្នាំមកលោកហ៊ុនសែនខ្លួនឯងចេញឆ្កាដៃឆ្កាជើងថាមិនចូលអាស៊ានក៏បានដែរឆ្នាំ1999អាស៊ានត្រូវប្រកបធ្វើនៅប្រទេសថៃរៀបចំកិច្ចប្រជុំនៅប្រទេសថៃប៉ុន្តែយួនបានជជែកត្រូវគ្នាជាមួយថៃការជជែកនោះមិនដឹងថាមូលហេតុស្អីខ្លះខ្ញុំក៏មិនច្បាស់ដែរប៉ុន្តែយួនបានជជែកជាមួយថៃស្នើឲ្យមានការប្រជុំអាស៊ាននៅទីក្រុងហាណូយប្រទេសវៀតណាមវិញថៃប្រឱកាសនៅឆ្នាំ1999យួនជាអ្នករៀបចំកិច្ចប្រជុំអាស៊ានហ៊ុនសែនដែលបំពេញឡើយដឹងថាកិច្ចប្រជុំនឹងនៅថៃគាត់អត់ទៅចូលរួមទេទោះបីជាមិនបានចូលសមាជិកក៏អត់អីដែរគាត់ថាមិនចាំបាច់ចូលជាសមាជិកអីទេដល់ទៅពេលដែលទៅប្រជុំនៅស្រុកយួនយួនហៅហ៊ុនសែនទៅហ៊ុនសែនទៅរៀបដោយមិនប្រកែកហើយទៅនឹងទៀតសោតនៅពេលនោះគាត់មិនបានត្រូវគេផ្ដល់កិត្តិយសឲ្យនៅអង្គុយតុវេទិកាទេឲ្យទៅអង្គុយនៅកន្លែងកៅអីភ្ញៀវនៅពេលដែលគេអញ្ជើញគាត់ឲ្យចូលរួមឡើងថ្លៃសន្ទរកថាគាត់បានអញ្ជើញពីតុកៅអីភ្ញៀវនឹងទៅឡើងថ្លៃសន្ទរកថាជាភាសាយួនទៀតអានេះជាចំណុចមួយដែលយើងបញ្ជាក់ថាតើហ៊ុនសែនខ្ញុំសូមដល់កែតម្រូវបន្តិចគាត់ថ្លែងសន្ទរកថាជាភាសាយួនឬជាភាសាខ្មែរខ្ញុំកន្លែងនេះខ្ញុំសូមបញ្ជាក់ថាអត់ចាំទេគ្រាន់តែថាគាត់ឡើងថ្លែងសន្ទរកថាពីកៅអីដែលអង្គុយជាកៅអីភ្ញៀវទៅថ្លែងសន្ទរកថានៅពេលនោះកន្លែងនេះកាសែត AFP ទីភ្នាក់ងារសារព័ត៌មានដូចជា AFP មិនមែន AFP ដូចជា AP ខ្ញុំក៏មិនច្បាស់ថាតើសារព័ត៌មានមួយណាគេនិយាយថាអរិយាបទរបស់លោកហ៊ុនសែនពេលនោះជាការបញ្ជាក់គេស្រង់សម្ដីមេដឹកនាំយួនថាយួនបាននិយាយថាខ្លួននៅមានឥទ្ធិពលលើហ៊ុនសែនដូច្នេះមានន័យថាម៉េចនៅពេលដែលកិច្ចប្រជុំនៅថៃហ៊ុនសែនអត់ចង់ទៅចូលរួមទេដល់ទៅពេលកិច្ចប្រជុំនៅយួនហ៊ុនសែនត្រូវគេអញ្ជើញទៅចូលរួមហើយចូលរួមចូលជាសមាជិកអាស៊ាននៅពេលនោះហ៊ុនសែនមិនត្រូវបានគេផ្ដល់កិត្តិយសមិនត្រូវបានយួនផ្ដល់កិត្តិយសឲ្យអង្គុយនៅតុវេទិកាស្មើគេផងក
កន្លែងនេះបញ្ជាក់យ៉ាងច្បាស់ថាយួននៅមានឥទ្ធិពលពិតប្រាកដនៅលើហ៊ុនសែនដូច្នេះបើយួនមានឥទ្ធិពលពិតប្រាកដនៅលើហ៊ុនសែនហើយហ៊ុនសែនជាមេដឹកនាំនៅកម្ពុជាសព្វថ្ងៃតើកម្ពុជាអាចរីករាយទេនេះអាកន្លែងនេះចំណុចមួយដែលយើងបញ្ជាក់ឲ្យច្បាស់នោះណាចំណុចមួយទៀតអញ្ចឹងបញ្ជាក់ថាតើកម្ពុជាបច្ចុប្បន្នក្រោមការដឹកនាំរបស់ហ៊ុនសែនអាចរីករាយទេខ្ញុំចាំបានថាក្រោយរដ្ឋប្រហារឆ្នាំ1997មួយខែក្រោយរដ្ឋប្រហារយួននិងសៀមបានទៅចុះកិច្ចព្រមព្រៀងចុះកិច្ចព្រមព្រៀងអំពីទឹកដីសមុទ្រក្នុងកិច្ចព្រមព្រៀងហ្នឹងគឺនិយាយអំពីការចែកបែងចែកសមុទ្រជាផ្លូវការអត់មានវត្តមានខ្មែរទេនៅពេលដែលកិច្ចព្រមព្រៀងហ្នឹងចុះរួចរាល់ហើយដូចជានៅថ្ងៃទី9ខែ8ឆ្នាំ1997ហ៊ុនសែននេះបានទៅតវ៉ាជាមួយថៃហើយកិច្ចព្រមដោយសារតែកិច្ចព្រមព្រៀងនឹងហើយដោយយោងលើកិច្ចព្រមព្រៀងផ្សេងៗទៀតដែលខុសច្បាប់ដោយយោងលើលក្ខខណ្ឌមួយចំនួនទៀតខ្មែរបាត់បង់ទឹកដី 30,000 គីឡូម៉ែត្រការ៉េទៅយួនបាត់បង់ទឹកសមុទ្រដែនសមុទ្រ 30,000 គីឡូម៉ែត្រការ៉េទៅយួន 30,000 គីឡូម៉ែត្រការ៉េទៅថៃហ៊ុនសែនបានតតវ៉ាជាមួយថៃថៃនៅពេលនេះដឹកនាំដោយលោកជួនលីប៉ៃនាយករដ្ឋមន្ត្រីហើយនៅរដ្ឋមន្ត្រីការបរទេសគឺដូចជាឈ្មោះសុរិនប៉ិនសុវណ្ណទៅដល់ថៃសំទោសហ៊ុនសែនតវ៉ារឿងហ្នឹងថៃបានប្រាប់មកហ៊ុនសែនវិញថាឲ្យទៅនិយាយជាមួយយួនពីព្រោះយួនបានប្រាប់ថៃថាគេបានជជែកគ្នាយល់ព្រមគ្នាជាមួយក្រុងភ្នំពេញអស់ហើយមកដល់ស្រុកខ្មែរវិញហ៊ុនសែនអត់ទាំងហ៊ានទៅជជែកជាមួយយួនផងអត់ទាំងហ៊ានទៅជជែកជាមួយយួនឲ្យច្បាស់អំពីរឿងហ្នឹងរហូតដល់ថ្ងៃទី27ដូចជាខែកុម្ភៈឆ្នាំ1998កិច្ចព្រមព្រៀងហ្នឹងវាចូលជាផ្លូវការចូលជាធរមានម្ល៉េះហើយយើងបាត់ទឹកដី60000បាត់ទឹកសមុទ្រ60000គីឡូម៉ែត្រការ៉េ30000គីឡូម៉ែត្រការ៉េទៅយួន30000គីឡូម៉ែត្រការ៉េទៅថៃហ៊ុនសែនដែលត្រូវទៅនិយាយជាមួយយួនអំពីទឹកដីខ្មែរទឹកសមុទ្រខ្មែរព្រោះហេតុអីបានជាគាត់មិនទៅហ៊ាននិយាយជាមួយយួនផលប្រយោជន៍ទឹកដីខ្មែរមិនមែនជារឿងធម្មតាទេបើនៅស្រុកគេគេចោទថាក្បត់ជាតិទាំងស្រុងណាតែស្រុកខ្មែរយើងហ៊ានចោទថាក្បត់ជាតិអត់បានទេអានឹងជាប់គុករកកន្លែងថ្ងៃចេញអត់រួចទេដូច្នេះយើងនិយាយមិនចង់ប្រើពាក្យក្បត់ជាតិឬមិនក្បត់ជាតិទេប៉ុន្តែយើងនិយាយអំពីរឿងពិតថាតើមូលហេតុអីបានជាហ៊ុនសែនបណ្ដោយឲ្យបាត់បង់ទឹកសមុទ្រខ្មែរហើយមិនទៅហ៊ាននិយាយជាមួយយួននោះមានន័យថាហ៊ុនសែននៅក្រោមយួនបើហ៊ុនសែននៅក្រោមយួនហ៊ុនសែនដឹកនាំបច្ចុប្បន្នឯករាជ្យទេអានឹងជាចំណុចមួយចំនួនហើយរឿងទាំងអស់ហ្នឹងវាជាលទ្ធផលដល់សពថ្ងៃមិនមែនរឿងពីអតីតកាលទេលទ្ធផលដល់សពថ្ងៃដែលខ្មែរយើងបាត់បង់ទឹកដីអញ្ចឹងមែនឥឡូវខ្ញុំមួយដងមួយកោះត្រល់កោះត្រល់ខ្មែរដែលជាសម្បត្តិរបស់ខ្មែរកោះខ្មែរទឹកដីខ្មែរហើយកោះត្រល់ខ្មែរហ្នឹងហ៊ុនសែនគាត់ថាបាត់ដឹងពីណាពីណៃមកនោះក៏មិនក៏បន្ទោសគាត់ខ្ញុំសួរតែមួយសំណួរទេមិនចាំបាច់បកស្រាយទេ
ប្រសិនបើកោះត្រល់ស្មៅបាត់តាំងពីសម័យណាដោយហ៊ុនសែននិយាយថាយួនបានទៅស្រុកយួនតាំងពីមុនសម័យកាលណានៃនៅដោយហ៊ុនសែននិយាយមែនណាពីសម័យមុនមែនណាយួនមិនល្ងង់ទេយួនមិនល្ងង់រឿងជាតិដោយហ៊ុនសែនទេដោយសារអីប្រសិនបើកោះត្រល់ជារបស់យួនតាំងពីមុនណាយួននឹងអភិវឌ្ឍកោះត្រល់នឹងឲ្យទៅជាតំបន់ដែលខ្ល้ายទៅជាទីពឹងសេដ្ឋកិច្ចជាតិដ៏ល្អរបស់យួនពីព្រោះកោះត្រល់នឹងជារមណីយដ្ឋានដែលហៅថាល្អបំផុតស្រស់បំព្រងនៅលើលោកណាអ្នកណាក៏ស្ដាយដែរខ្មែរណាក៏យំស្ដាយដែរប៉ុន្តែមូលហេតុអីបានជាយួនទៅមកអភិវឌ្ឍក្រោយឆ្នាំ2005មកពីក្រុងគណៈបកប្រជាជនកម្ពុជាក្រមរដ្ឋសភាឆ្នាំ2005ទៅអង្គុយអង្គុយកាត់កោះត្រល់លើកដៃកាត់កោះត្រល់ឲ្យយួននៅពេលនោះប្រសិនបើកោះត្រល់បាត់តាំងពីយូរមិនមែនទៅតែក្រោយឆ្នាំ2005យួនទៅតែព្យាយាមអភិវឌ្ឍលើកោះត្រល់ទេយួនអភិវឌ្ឍយូរហើយដូច្នេះអានេះជាការបញ្ជាក់ថាម៉េចយួនចង់បានកោះត្រល់យើងទៅនាំគ្នាអង្គុយឲ្យរហងក្នុងរដ្ឋសភាបញ្ជុំកាត់កោះត្រល់ឲ្យយួនអាហ្នឹងមានន័យថាម៉េចកោះត្រល់បាត់មកដល់សពថ្ងៃខ្មែរទៀនទាខ្មែរគ្រប់មជ្ឈដ្ឋានទៀនទាឲ្យប្តឹងយកកោះត្រល់វិញហើយយើងអត់ប្តឹងយើងអត់បានការពារទឹកដីរបស់យើងអត់បានការពារប្រយោជន៍ជាតិរបស់យើងហើយអ្នកណាដែលជាអ្នកមិនបានការពារ2005គឺហ៊ុនសែនដឹកនាំរដ្ឋាភិបាលដឹកនាំប្រទេសឥឡូវហ្នឹងក៏ហ៊ុនសែនគាត់ថាគាត់ជានាយករដ្ឋមន្ត្រីស្របច្បាប់ព្រោះគាត់និយាយខ្លួនគាត់ទេណាស្របច្បាប់ឬមិនស្របច្បាប់ដូចយើងដឹងហើយអន្តរជាតិគេកោតទៅក៏ប៉ុន្តែអ្វីដែលយើងដឹងហើយជាក់ស្ដែងគឺគាត់នៅតែដឹកនាំប្រទេសបើគាត់នៅតែដឹកនាំប្រទេសជាតិដែលនៅក្រោមការដឹកនាំរបស់គាត់មិនហ៊ានតវ៉ាតំណាងឲ្យជាតិដើម្បីការពារផលប្រយោជន៍ជាតិយើងនិយាយឯករាជ្យដោយវិធីណាហោចំណុចមួយទៀតនយោបាយការទូតរបៀបនឹងជានយោបាយការទូតនៅក្រោមគេជានយោបាយការទូតឈ្មោះក្រោមគេហើយបំរើតែប្រយោជន៍គេចំណុចមួយទៀតមុននឹងខ្ញុំជាប់គុកឆ្នាំ2000ដូចជាចុងឆ្នាំ2016ខ្ញុំជាប់គុកបាទតែកុម្ភៈឆ្នាំ2017មុនជាប់គុកយួនបានហៅហ៊ុនសែនសរខេងទាបាញ់ឲ្យទៅស្រុកយួនហៅឲ្យទៅស្រុកយួនឲ្យប្រាប់ហើយយួនបានប្រាប់មេដឹកនាំយួនបានប្រាប់មេដឹកនាំខ្មែរទាំង3ហ្នឹងឯងឲ្យផ្ដល់ឯកសារសម្រួលស្របច្បាប់មកដល់ជនជាតិយួននៅលើទឹកដីកម្ពុជាហើយយួនគ្រាន់តែនិយាយថាអានឹងវាជាទំនាក់ទំនងជាបងប្អូនយូរអង្វែងយូរឆ្នាំរវាងហ៊ុនសែនហើយនឹងក្រុងភ្នំពេញនៃហ៊ុនសែននិងក្រុងហាណូយអត់មាននិយាយថាតើជនជាតិយួនដែលមកចូលមកស្រុកខ្មែរហ្នឹងចូលដោយរបៀបណាគោរពច្បាប់អន្តរប្រទេសឬអត់ចូលតាំងពីពេលណាមកចូលមកដោយលួចលាក់ឬមកដោយវិធីណាអត់បានដឹងទាំងអស់គ្រាន់តែប្រាប់ថាឲ្យទៅសម្រួលឯកសារស្របច្បាប់ហ៊ុនសែនសរខេងទាបាញ់ត្រឡប់មកវិញគឺធ្វើតែម្ដងគាត់ចាប់ដើមធ្វើបន្តិចម្ដងបន្តិចម្ដងរហូតទៅដល់យួនឲ្យជួយដោះស្រាយទៀតគាត់ប្រាប់ពាក្យថាជួយដោះស្រាយជនជាតិវៀតណាមនៅប្រទេសកម្ពុជាជួយដោះស្រាយហ្នឹងដូចជានៅកំពង់ឆ្នាំងខ្ញុំបានទៅមើលនៅតំបន់ខ្លះគេជួយដោះស្រាយមែនឲ្យមានគេធ្វើផ្លូវឲ្យល្អគេធ្វើផ្ទះឲ្យគេជួយស
សពបែបយ៉ាងទាំងអស់នៅពេលដែលពលរដ្ឋខ្មែរយំរហែមរហាមគ្មានទាំងដីស្រែមួយចំការផងហើយហ៊ុនសែនអត់គិតទេតែគិតយួនអញ្ចឹងនេះមានន័យថាម៉េចគេគ្រាន់តែប្រាប់ឲ្យជួយពលរដ្ឋគេនៅលើទឹកដីខ្មែរទាំងមិនមានហេតុផលថាពលរដ្ឋគេពលរដ្ឋរបស់យួនហ្នឹងស្របច្បាប់ឬអត់ផងយើងជួយគេផ្លែតដល់កន្លែងហ្នឹងឯករាជ្យឬអត់យើងមិនការពារប្រយោជន៍ជាតិខ្មែរយើងផងហ្នឹងមិនការពារកសិករមិនការពារបងប្អូនពលរដ្ឋដែលបាត់បង់ទឹកដីស្រែចម្ការឥឡូវហ្នឹងយើងគិតមើលតវ៉ាស្ទើរតែរាល់ថ្ងៃឬបាត់បង់ទឹកដីស្រែចម្ការហ្នឹងគាត់តវ៉ាមកនៅភ្នំពេញរហូតដល់លោកហ៊ុនសែនខ្លួនឯងទទួលស្គាល់ថាវាមានការតវ៉ាខ្លាំងរហូតដល់បណ្ដាបង្កើតគណៈកម្មការដើម្បីទទួលពាក្យបណ្ដឹងនឹងទៅទៀតនេះមានន័យថាម៉េចគាត់ទទួលស្គាល់ថាមានការតវ៉ាអំពីការបាត់បង់ទឹកដីអំពីការបាត់បង់ស្រែចម្ការរបស់ពលរដ្ឋប៉ុន្តែគាត់អត់ដោះស្រាយទេអត់ដោះស្រាយឲ្យបានត្រឹមត្រូវនឹងយុតិធម៌ទេប៉ុន្តែបើយួនវិញក្រុងហាណូយគ្រាន់តែផ្ដាំមកថាឲ្យជួយផងគាត់ជួយដោយពេញចិត្តតើចំណុចនេះអាចបញ្ជាក់ថាខ្មែរយើងឯករាជ្យទេណ៎ចំណុចមួយទៀតយើងពិចារណាទៀតយួនសុំឲ្យធ្វើសមាគមបង្កើតស្ដូកបង្កើតអីជាមិត្តភាពទៅធ្វើសមាគមគឺសម្រួលឲ្យជនជាតិយួនធ្វើសមាគមយ៉ាងពោពេញនៅប្រទេសកម្ពុជាមានខេត្តក្រុងប្រមាណគឺបង្កើតសមាគមទាំងប៉ុណ្ណឹងហើយបង្កើតសមាគមឲ្យគេមានសិទ្ធិមានអំណាចក្នុងការជជែកជាមួយនឹងអាជ្ញាធរខ្មែរខ្មែរយើងអត់ហ៊ានជួយគេទេអោះស្ដូកគេឲ្យបង្កើតស្ដូកស្ដូកនឹងបង្កើតហើយផ្ដល់កិត្តិយសសម្ផូតអកថាសម្បាមទៀតនោះមានន័យថាម៉េចហេតុអ្វីយើងធ្វើដល់ម្លឹងហេតុអ្វីបានជាហ៊ុនសែនធ្វើដល់ម្លឹងយកចិត្តយួនដល់ម្លឹងហើយចំណុចសំខាន់បំផុតគឺថាតើវាមានប្រយោជន៍អីសម្រាប់ខ្មែរដែលត្រូវធ្វើដល់ម្លឹងត្រូវធ្វើរហូតទៅដល់លើកដង្កើងយួនសម្ពោធទទួលស្គាល់សរសើរសរសើរមិនដាច់ពីមាត់មិត្តភាពមើលឆ្នាំអីចឹងតើផ្ដល់ប្រយោជន៍ខ្មែរដល់ម្លឹងឬយ៉ាងម៉េចផ្ដល់ប្រយោជន៍ខ្មែរដល់កម្រិតណាបានជាព្យាយាមលើកកម្ពស់យួនហួសហេតុយ៉ាងហ្នឹងអានឹងមានន័យតែម៉េចយើងនៅក្រោមឥទ្ធិពលគេហ៊ុនសែននៅក្រោមឥទ្ធិពលគេខ្ញុំនិយាយងាកទៅអាស៊ានវិញបន្តិចចុះយើងសមាជិកអាស៊ានដែរតាហ៊ុនសែនតែងតែនិយាយថាអូយួនជួយរំដោះខ្ញុំមិនចង់បកស្រាយច្រើនប៉ុន្តែចង់និយាយតែមួយម៉ាត់ពីរម៉ាត់ទេថាអាស៊ានខ្លួនឯងផ្ទាល់កាលពីទសវត្ស80គឺជាអ្នកដើរតួនាទីសំខាន់ដែលបញ្ជាក់ទៅប្រាប់ទៅអន្តរជាតិថាយួនឈ្លានពានខ្មែរឆ្នាំ1979 7មករាហើយដោយសារតែអន្តរាគមន៍របស់អាស៊ាននឹងហើយដែលមានឥទ្ធិពលមួយផ្នែកធំនាំទៅដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ហើយអាស៊ានបច្ចុប្បន្នកម្ពុជាជាសមាជិកដែរទេតាបើកម្ពុជាជាសមាជិកដែរមានន័យថាកម្ពុជាខ្លួនឯងគួរទទួលស្គាល់ស្មារតីអាស៊ានចាស់ចាស់ដែរជាស្មារតីដែលគេបញ្ជាក់ថាយួនគឺជាអ្នកឈានពានខ្មែររួចយើងមិនអនុវត្តស្មារតីរួមដែលជាអន្តរជាតិជាសមាគមក្នុងតំបន់ដែលមានកដានុពលសម្រាប់ជួយជំរុញចម្រើនជាតិយើងទេយើងទៅទទួលស្គាល់បញ្ច្រាស់គេថាដល់វិជការរំដោះទៅវិញបើរំដោះមែនមិនដាច់ក៏ពិភពលោកគេមិនអបអរសាទរហើយគេនាំឲ្យជជែកគ្នាជំរុះចោលនៅកិច្ចព្រមព្រៀងទាំងឡាយរវាងខ្មែរហើយនឹងយួន
ក្រោយថ្ងៃទី7មករា1979ណាហ្នឹងយើងត្រូវបញ្ជាក់ឲ្យច្បាស់ថាយើងនៅក្រោមគេយើងធ្វើអ្វីព្យាយាមដើម្បីតែផ្ដល់ផលប្រយោជន៍ឲ្យគេដូច្នេះវាអត់បញ្ជាក់ថាយើងឯករាជ្យទេចំណុចមួយទៀតឥឡូវយើងមើលសេដ្ឋកិច្ចម្ដងកុំឲ្យវិញពេកមើលសេដ្ឋកិច្ចសេដ្ឋកិច្ចសប្ដាហ៍ថ្ងៃនិយាយជាក់ជាក់ស្ដែងចុះចិនយួនគ្រប់គ្រងតំបន់ធំធំកន្លែងសំខាន់សំខាន់មានប្រយោជន៍សម្រាប់ប្រទេសជាតិខ្មែរអស់ទៅហើយឥឡូវឧទាហរណ៍ថាបឹងកក់បឹងកក់ទីបំផុតគឺជាការខົບខិតគ្នាហើយប្រយោជន៍ធំគឺពួកអ្នកដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នលុបបឹងកក់ប្រយោជន៍ធំដែលតាមខ្ញុំដឹងឥឡូវហ្នឹងបានទៅចិនទៅទៀតដូច្នេះតើនេះឬជាឯករាជ្យសម្រាប់ប្រទេសកម្ពុជាបើឯករាជ្យសម្រាប់ប្រទេសកម្ពុជាឯករាជ្យសម្រាប់ពលរដ្ឋខ្មែរហ៊ុនសែនគួរតែត្រូវតែការពារប្រយោជន៍អ្នកបង្កពួកគាត់លែងមហាអ្នកខ្លះជាប់គុកយំស្រែកតវ៉ាមិនដោះស្រាយជូនគាត់ឲ្យបានសមរម្យឲ្យបានត្រឹមត្រូវហើយដីនោះរាប់ម៉ឺនរាប់ពាន់រាប់ម៉ឺនលានដុល្លារពួកយើងគ្រាន់តែដោះស្រាយឲ្យសមរម្យជូនគាត់មិនទាំងដោះស្រាយបានផងហើយយើងនិយាយអំពីឯករាជ្យយ៉ាងម៉េចឯករាជ្យពិតប្រាកដគឺគេការពារប្រយោជន៍ពិតប្រាកដរបស់ពលរដ្ឋនិងប្រទេសជាតិបើយើងមិនការពារប្រយោជន៍ពលរដ្ឋនិងប្រទេសជាតិផងនោះអស់របស់ចាក់ចាក់តបាសំពងថែមនឹងដូច្នេះអានេះឯករាជ្យទេអានេះយើងពិនិត្យពិនិត្យមើលឲ្យច្បាស់ហោបុរីកេឡាអ្នកណាអ្នកបានប្រយោជន៍បុរីកេឡាទីបំផុតគឺយួនទីបំផុតគឺឈ្មោះខ្មែរអ្នកដឹកនាំខ្មែរហើយនឹងឈ្មោះយួនដូច្នេះសុទ្ធតែជាផលប្រយោជន៍ចិនយួននៅស្រុកខ្មែរហោអូឡាំពិកស្តាតអូឡាំពិកស្តាតអូឡាំពិកឥឡូវនៅសល់ប្រហែលជា10គីឡូម៉ែត្រទេវាអស់ប្រហែលជា30គីឡូម៉ែត្រជាងបាត់ទៅហើយគីឡូម៉ែត្ររេរួចដីស្តាតអូឡាំពិកយើងគួរមើលប្រមាណពាន់ប្រមាណម៉ឺនលានដុល្លារប្រមាណពាន់លានដុល្លារយើងគុណលេខទៅមើលមករេឡើងដល់ប្រមាណពាន់ហើយហើយមានបានបញ្ជាក់ថាតើលុយពីការលក់ស្តាតអូឡាំពិកហ្នឹងយកទៅជួយផ្នែកណាមួយនៃសង្គមយកទៅជួយពលរដ្ឋនៅតំបន់ណាមួយអត់មាននៅពេលដែលគេសួរអំពីការលក់កាត់ដីស្តាតអូឡាំពិកលក់ហ៊ុនសែនគាត់ប្រាប់ថា for sale គាត់កាត់សម្រាប់លក់អញ្ចឹងហ្មងហើយគាត់យកលុយចូលទៅប៉ាវអ្នកណាបានប្រយោជន៍ពីការលក់ហ្នឹងគឺចិនយួនរួមគ្នាជាមួយនឹងក្រុមហ៊ុនសែនហើយយើងមើលកោះពេជ្រកោះពេជ្រឥឡូវអ្នកណាកោះពេជ្រគឺអុកញ៉ាដែលស្និទ្ធនឹងគណៈបកប្រជាជនហើយនឹងអុកញ៉ាដែលស្និទ្ធនឹងប្រយោជន៍ចិនដូច្នេះប្រយោជន៍ធំធំនៅប្រទេសកម្ពុជានិយាយដោយខ្លីសង្ខេបតិចមកគឺថាវាស្ថិតនៅក្នុងកណ្ដាប់ដៃចិនយួនហើយនឹងក្រុមមេដឹកនាំបច្ចុប្បន្នដែលពលរដ្ឋខំតវ៉ាយ៉ាងណាដើម្បីការពារប្រយោជន៍ខ្លួនឯងក៏តវ៉ាអត់បានដែរតវ៉ាកាន់តែខ្លាំងសំពងកាន់តែខ្លាំងតើយើងឯករាជ្យទេបើយើងឯករាជ្យពិតប្រាកដពាក្យថាឯករាជ្យជាតិគឺការពារប្រយោជន៍ជាតិជាតិនោះវាមានទឹកដីមានពលរដ្ឋមានច្រើនទៀតតែមានទឹកដីមានពលរដ្ឋមានតាំងពីរបៀបរបបគ្រប់គ្រងប្រព័ន្ធគ្រប់គ្រងសង្គមមានភាសាមានវប្បធម៌
មានជាតិសាសន៍អញ្ចឹងទៅប៉ុន្តែយើងនិយាយតែទឹកដីនឹងពលរដ្ឋសំចោះឃើញទេបានការពារប្រយោជន៍ពលរដ្ឋខ្លួនទេដូច្នេះសួរថាឯករាជ្យទេជាតិនឹងក្រោមការដឹកនាំរបស់លោកហ៊ុនសែនយើងនិយាយអំពីប្រេងឈើប្រេងឈើឥឡូវគេគិតថានៅសល់ប្រហែលជាមានការស្រាវជ្រាវថាប្រហែលជាជាង 30% បន្តិចបន្តួចទេហើយអាចជាង 30% ហ្នឹងមិនមែនសល់ប្រៃប្រណិតទេសល់ប្រៃតូចតាចប្រៃស្ទើរតែប្រើប្រាស់លែងកើតប្រៃដែលមិនមានឈើប្រណិតល្អល្អទេអាចឈើប្រណិតល្អល្អដែលបាត់បង់ប្រហែល 40% នោះគឺខ្ទេចខ្ទីអស់ហើយហើយលុយពីប្រៃឈើហ្នឹងយើងយកទៅណាយកទៅណាគុណលុយទៅមើលប្រៃឈើឈើប្រណិតហ្នឹងប្រមាណ10000លានដុល្លារអានឹងប្រសិនបើរដ្ឋាភិបាលមានឆន្ទៈបិទប្រកាសលោកហ៊ុនសែនត្រូវមកឆាយបើនៅក្នុងប្រទេសហ្វាំងឡង់នេះគេអាចគេអាចអញ្ជើញពលរដ្ឋដែលដឹងអំពីរឿងអស់ហ្នឹងទៅសួរនាំមេដឹកនាំអាឡោះលោកហ៊ុនសែនបើថាគាត់ប្រកែគាត់ខ្លាំងគាត់ដឹកនាំឯករាជ្យមានបូរណភាពទឹកដីពិតប្រាកដគាត់ដឹកនាំសេដ្ឋកិច្ចឯករាជ្យឆ្លើយទៅឲ្យពលរដ្ឋធ្វើការសួរដេញដោលមើលឆ្លើយមើលតើលុយយើងយកទៅណាដូច្នេះឯករាជ្យពិតប្រាកដទេឬមួយលុយហ្នឹងវាដូចជាវេទិកាសេដ្ឋកិច្ចអើពិភពលោកដែលថ្មីថ្មីនេះគេនិយាយថាខ្មែរយើងពុករលួយប្រហាក់ប្រហែលនឹងប្រទេសកុងហ្គោហើយអកុងហ្គោហ្នឹងតាមខ្ញុំដឹងទិន្នន័យឆ្នាំ2015ក្នុងមួយឆ្នាំពុករលួយរហូតទៅដល់1500លានដុល្លារអញ្ចឹងបើយើងប្រហាក់ប្រហែលកុងហ្គោបានតែយើងប្រហែលនោះដែរឬយ៉ាងម៉េចហើយទិន្នន័យនេះមិនមែនទិន្នន័យដែលគេចេះតែថាណាគឺជាទីប្រឹក្សាប្រធានាធិបតីកុងហ្គោគាត់និយាយបថាប្រទេសកុងហ្គោហ្នឹងគឺបាត់លុយក្នុងអំពើពុករលួយប្រមាណ1500លានដុល្លារក្នុងមួយឆ្នាំហើយតាមវេទិកាសេដ្ឋកិច្ចពិភពលោកថាខ្មែរយើងពុករលួយប្រហាក់ប្រហែលនឹងកុងហ្គោដែរហើយដូច្នេះតើប្រមាណអញ្ចឹងយើងពុករលួយក្នុងប៉ុណ្ណឹងដែរឬក៏ច្រើនជាងហ្នឹងផងដូច្នេះពុករលួយពីអីពីប្រៃឈើពីអីអាហ្នឹងហោដីសម្បត្តិនិយាយពីរ៉ែចុះរ៉ែយើងអត់ដឹងទិន្នន័យទេមកដល់ពេលនេះខ្ញុំអត់ដឹងទិន្នន័យច្បាស់ថាប៉ុន្មានទេក៏ប៉ុន្តែអស់ហើយភ្នំណាដែលមានរ៉ែភ្នំណាដែលមានរ៉ែដែករ៉ែមាសខ្ទេចខ្ទីអស់ហើយភ្នំខ្លះបើលោកទៅប្រទេសកម្ពុជាហើយចង់ដឹងណាថ្ងៃណាមួយយើងអាចទៅចង់ដឹងណាខ្ញុំនាំលោកទៅភ្នំខ្លះមិនបង្ហាញឈ្មោះទេភ្នំមួយចំនួនចុះនៅប្រទេសកម្ពុជាយើងផ្នែកពាក្យកង្កើតអីហ្នឹងគឺថាក្នុងភ្នំហ្នឹងគេដូចធ្វើប្រទីអីមួយអញ្ចឹងទៅជីខ្ទេចខ្ទីអស់ហើយកន្លែងណាដែលមានរ៉ែសំខាន់សំខាន់ដែលចិនយួនត្រូវការហ្នឹងគេជីខ្ទេចហើយជីក្នុងឈ្មោះថាស្រាវជ្រាវគ្រាន់តែឈ្មោះថាស្រាវជ្រាវទេអត់មានធ្វើអាជីវកម្មទេគ្រាន់តែស្រាវជ្រាវខ្ទេចប៉ុណ្ណឹងចុះទៅរួមចេញធ្វើអាជីវកម្មខ្ទេចប៉ុណ្ណាដូច្នេះតែនឹងឯករាជ្យទេនៅពេលដែលគេត្រូវការប្រេងឈើគេត្រូវការឈើប្រណិតយើងកាប់ដឹកឲ្យគេដើម្បីប្រមូលលុយចូលហោប៉ៅពុតរួយគេត្រូវការរ៉ែយើងឲ្យគេជីករំលាយភ្នំខ្មែររំលាយដីខ្មែរខ្ទេចខ្ទីអស់ហើយយើងអួតឯករាជ្យដល់វិធីណាគេយកបានតាមចិត្តនឹងដីសម្បត្តិទិន្នន័យបច្ចុប្បន្នវិទ្យុអាស៊ីសេរីផ្សាយហើយហើយវាជាទិន្នន័យពីក្រសួងកសិកម្មទៅទៀតទិន្នន័យនេះពីក្រសួងកសិកម្មគេថាដីបច្ចុប្បន្ន
សម្បទានហ្នឹងជាង1លានហតាហើយបានលុយ6លានដុល្លារលោកគិតទៅមើលជាង1លានហតាបានលុយ6លានដុល្លារអញ្ចឹងមានន័យថាមហតាបានលុយប្រហែល6ដុល្លារហ្នឹងរួចមហតាបានលុយ6ដុល្លារបើយើងលងដាស់យកតែតគួនទៅបោះចោលហើយជួលគេច្រើនវិញវាបានច្រើនជាងនឹងឆ្ងាយដែររួចមូលហេតុអីបានជាគេមិនផ្ដល់ជូនពលរដ្ឋឲ្យកំពុងតែបាត់បង់ដីស្រែចម្ការបែរជាយកទៅជួលឲ្យអ្នកណាក្រុមហ៊ុនចិននិងយួនបំផុតភាគច្រើនបំផុតគឺយួននិងចិនហើយយួនទៀតសោតគឺយួនជាកងទ័ពអតីតកាលដែលមានអតីតភាពជាអ្នកកាន់កំភ្លើងបានន័យថាជាកងទ័ពយួនទៅទៀតដូច្នេះមានន័យថាម៉េចយើងកំពុងតែប្រើលេសក្នុងការធ្វើដីសម្បត្តិអីផ្សេងផ្សេងហ្នឹងទៅបំរើប្រយោជន៍យួនចិនហើយប្រមូលយកបានមកប្រទេសកម្ពុជាវិញត្រឹមតែជាប្រយោជន៍បុគ្គលប្រមាណអ្នកនោះអត់បានទៅដល់ប្រយោជន៍ជនជាតិខ្មែរទាំងមូលទេយើងសួរថាអានឹងឯករាជ្យត្រង់ណាបើយើងមិនហ៊ានការពារប្រយោជន៍ខ្មែរផងណាអូចំណុចមួយទៀតយើងចម្លែកណាលោកនៅអូស្ត្រាលីបងប្អូននៅប្រទេសផ្សេងៗដែលជាអ្នកសិក្សារៀនសូត្រត្រឹមត្រូវដឹងអំពីពីរបៀបដឹកនាំប្រព័ន្ធដឹកនាំសង្គមស្រុកគេអាកាសចរស៊ីវិលអាកាសចរប្រទេសណាក៏រត់គេយកទៅដាក់ជាសម្បត្តិជាក្រុមហ៊ុនរបស់ជាតិដែរប្រទេសណាក៏គេដាក់ជារបស់ជាតិដែរចំណែកខ្មែរយើងអាកាសចរក្រុមហ៊ុនអាកាសចរខ្មែរយើងយួន 51% ទុនបើយួនទុន 51% យើងសួរតែមួយម៉ាត់ទេតើយួនអាចធ្វើអីបានខ្លះយួនអាចសម្រេចគ្រប់ប្រយោជន៍ទាំងអស់នៅលើក្រុមហ៊ុនអាកាសចរវិញក្រុមហ៊ុនអាកាសចរគ្រប់គ្រងយន្តហោះគ្រប់គ្រងសន្តិសុខកន្លែងខ្លះគឺវាតាក់ទងទៅនឹងសន្តិសុខផ្លូវអាកាសដូច្នេះបើយួនចង់ធ្វើអីតើអាចទប់បានទេទប់អត់បានទេដូច្នេះតើនេះបញ្ជាក់ថាឯករាជ្យទេយើងអាចធ្វើដោយខ្លួនយើងបានសោះហ្នឹងហើយយើងមិនហ៊ានធ្វើដោយខ្លួនយើងទៅឲ្យគេធ្វើដូច្នេះឯករាជ្យទេយើងកំពុងខុបខិតផ្ដល់ប្រយោជន៍អីគេយើងគ្រាន់តែបានប្រយោជន៍ខ្លះទៅអ្នកដឹកនាំបន្តិចបន្តួចហើយយើងអួតថាឯករាជ្យយ៉ាងម៉េចទៅកើតហោះឥឡូវកំពុងសោកកំពុងសោកនេះថ្មីថ្មីទៀតកំពុងសោកនេះក្រុងព្រះសីហនុអេមានអ្នកអធិប្បាយខាងសម្ដេចតេជោទៅថាអូសម្ដេចតេជោកែណាខ្លាំងណាបើមិនប្រកែទេមិនអាចនាំចិនមកអភិវឌ្ឍកំពង់សោមដីឡើងដល់មហាតារហូតទៅដល់30លានដុល្លារបើថាប្រកែណាហ្នឹងទៅជាឧទាហរណ៍មួយជាឧទាហរណ៍នៅហុងកុងនៅហុងកុងមានអាគារមួយគេហៅថាគូលូនអាគារគូលូនហ្នឹងចិនកុំមុនីចិនកុំមុនីហ្នឹងគាត់ចង់មានឥទ្ធិពលលើហុងកុងឲ្យបានខ្លាំងអញ្ចឹងគាត់ប្រើវិធីប្រើលុយគឺឲ្យអ្នកវិនិយោគធំៗដែលមានលុយច្រើនទៅទិញដីនៅអាគារតំបន់អាគារគូលូនហ្នឹងទៅទិញដីមុនតបអត់មានអាគារទេប៉ុន្តែគេទៅទិញដីពលរដ្ឋនៅហ្នឹង
ដល់ពេលទៅទិញដីពលរដ្ឋនៅហ្នឹងគេឲ្យថ្លៃគេឲ្យតម្លៃថ្លៃណាគេឲ្យថ្លៃពលរដ្ឋជាលក់ហើយអូឃើញថ្លៃហ៎ដល់ពេលលក់លក់ទៅលុយនឹងចាយអស់ហើយគេសង់អគារឡើងដល់ពេលសង់អគារឡើងទីបំផុតពលរដ្ឋហ្នឹងឯងខ្លាយទៅជាកម្មកតានៃអ្នកដែលទិញដីខ្លួនឯងព្រោះចាយលុយអស់បាទហើយរស់នៅក្នុងអាគារហ្នឹងដែលមានទំហំប្រហែលជា12ម៉ែត្រការ៉េទេមានការស្រាវជ្រាវថាអ្នកខ្លះសម្លាប់ខ្លួនចឹងទៅព្រោះ12ម៉ែត្រការ៉េក្នុងបន្ទប់មួយដែលមានទំហំតែ12ម៉ែត្រការ៉េវាតូចណាស់សម្រាប់គ្រួសារកន្លែងដេកកន្លែងញ៉ាំបាយកន្លែងលេងតែមួយទាំងអស់ដូច្នេះមិនកើតជំងឺសតិអារម្មណ៍ដូច្នេះថ្ងៃជាបន្តបន្ទាប់មកគឺជនជាតិហុងកុងមួយចំនួននឹងមានវិបដិសេរីជាពីព្រោះរឿងហ្នឹងប៉ុន្តែកុំភ្លេចថាវេទនាប៉ុណ្ណឹងឬបបាក់ប៉ុណ្ណឹងឬក៏បាត់បង់ប៉ុណ្ណឹងយ៉ាងហោចណាស់អាគារគូលូនទឹកដីហ្នឹងក៏នៅគ្រប់គ្រងដោយជនជាតិចិនខ្លួនឯងផ្ទាល់ប៉ុន្តែខ្មែរយើងប្រយ័ត្នណាស់ខ្មែរយើងនៅក្រុងប្រសិទ្ធអនុមិនមែនខ្មែរទេធ្វើនយោបាយរបៀបដែលអាគារគូលូននៅហុងកុងប៉ុន្តែជានយោបាយដែលជនជាតិចិនទៅគ្រប់គ្រងបើជនជាតិចិនទៅគ្រប់គ្រងរបស់នឹងរបស់ខ្លាយទៅជាការចាត់ចែងដោយគ្រាច់ដោយជនជាតិចិនហើយនៅប្រទេសកម្ពុជាយើងបច្ចុប្បន្នគេថាអូអភិវឌ្ឍហើយគេទៅស្រុកគេវិញហើយគ្មានណាគេយកលុយគេមកចោលហើយទៅស្រុកគេងាយងាយទេយើងកុំឆ្ងល់ហើយកម្ពុជាទៀតសោតគ្រាន់តែអតសញ្ញាណប័ណ្ណហើយនឹងចូលសេជាតិងាយបំផុតហ្នឹងនៅពេលបច្ចុប្បន្នអញ្ចឹងគេចូលសេជាតិគេប្រាប់រូបភាពចូលសេជាតិដោយខុសច្បាប់ហ្នឹងទិញអាគារទិញអីនឹងអស់ទៅទីបំផុតខ្មែរយើងខ្លាយទៅជាទាសករនៅលើដីខ្លួនឯងកម្មករនៅលើដីខ្លួនឯងហើយនាំគ្នាសម្លឹងមើលការរីកចម្រើនដែលមានតែអាគារស្កឹមស្កៃយើងគ្រាន់តែបានមើលពីចម្ងាយហើយនោះជារបស់ចិនប្រយ័ត្នប្រយែងឲ្យមែនទែនចំណុចហ្នឹងអញ្ចឹងដូច្នេះខ្ញុំសូមបញ្ជាក់ថារបៀបដឹកនាំសេដ្ឋកិច្ចរបៀបនេះតើយើងអាចបញ្ជាក់ថាឯករាជ្យទេខ្ញុំនិយាយសង្ខេបចំណុចមួយចំនួនទៀតចុះឧបមាថាសន្តិសុខយើងពិនិត្យមើលប្រទេសណាក៏ដោយបើចង់និយាយឯករាជ្យនេះគឺសន្តិសុខសំខាន់ណាស់បច្ចុប្បន្ននេះតាមខ្ញុំដឹងនៅក្នុងរដ្ឋបាលនៃក្រសួងមហាផ្ទៃហើយរដ្ឋបាលនឹងគឺជាការងារសំខាន់បំផុតជាអ្នកដែលចាត់ចែងរបៀបរបបការងារប្រចាំថ្ងៃនៅក្រសួងមហាផ្ទៃយួនច្រើនណាស់ខ្ញុំបានស្ដាប់ដោយផ្ទាល់ឧត្តមសេនីយ៍ម្នាក់គាត់និយាយជាមួយមិត្តភក្តិគាត់នៅចំពោះមុខខ្ញុំមិត្តភក្តិគាត់ទេមកទូរស័ព្ទមកណាប៉ុន្តែខ្ញុំអត់ឮសំឡេងហ្នឹងទេប៉ុន្តែឧត្តមសេនីយ៍គាត់និយាយថាខ្ញុំបានបញ្ជូនឈ្មោះបងឯងហ្នឹងទៅឲ្យមេសម្រាប់តម្លើងឋានៈដល់ផ្កាយកាលនោះដូចជាគាត់ប្រាប់ពីផ្កាយ2ដែរមេនៅក្នុងស្រុកព្រមហើយតែមេខាងកើតមិនព្រមនោះមានតែតែមេខាងកើតមេនៅឯណាឃើញទេគាត់តែរបៀបដល់ឡើងឋានៈបុណ្យស័ក្តិរបស់មន្ត្រីខ្មែរហ្នឹងក៏តែត្រូវការយល់ព្រមពីមេខាងកើតដែរខ្ញុំមិនបកស្រាយថាមេខាងកើតអ្នកណាទេព្រោះនិយាយទៅគេលោកគេថាខ្ញុំនេះជាតថាអូដូច្នេះឲ្យបងប្អូនពិចារណាទៅមេខាងកើតណាហោមួយទៀតឥឡូវនេះគឺគេកំពុងធ្វើយុទ្ធសាស្ត្រយុទ្ធសាស្ត្រក្នុងការបញ្ជ្រាបភាសាយួននៅប្រទេសកម្ពុជាដូចទីខ្ញុំបញ្ជាក់អញ្ចឹង
កាលណាប្រទេសជាតិមួយវាត្រូវតែមាននយោបាយអំពីទឹកដីមាននយោបាយអំពីពូជសាសន៍មាននយោបាយអំពីវប្បធម៌មាននយោបាយតាំងពីភាសាមាននយោបាយតាំងពីរបបគ្រប់គ្រងសង្គមរបៀបរបបគ្រប់គ្រងប្រព័ន្ធសង្គមនឹងឥឡូវហ្នឹងដោយសារតែអញ្ចឹងឥឡូវយួនហ្នឹងគេរបៀបគេធ្វើរបៀបបញ្ចូលភាសាហើយគេសហការជាមួយជើងក្រោមទេរួចដល់ពេលជើងក្រោមចេះតែសហការបញ្ចូលភាសាយួនទៅក្នុងសាលាខ្មែរទេខ្ញុំអត់ទាន់ដឹងស្រាវជ្រាវច្បាស់ថានៅតំបន់ណាមានធ្វើអញ្ចឹងទេប៉ុន្តែមានព័ត៌មាននឹងមកហើយណាព័ត៌មាននឹងមកហើយថាបញ្ជ្រាបភាសាយួនចូលសាលាខ្មែរហើយជាការសហការជើងក្រោមរវាងយួននិងខ្មែរដល់ទៅពេលគេសួរមេដឹកនាំខ្មែរគេថាមន្ត្រីធំៗគេថាអាហ្នឹងថ្នាក់ក្រោមតាថ្នាក់លើគេមិនដឹងហើយចូលបើថ្នាក់លើដឹងហើយឥឡូវហ្នឹងមិនក៏មិនបញ្ឈប់រួចភាសាយួនហ្នឹងយើងនិយាយទៀតថាគ្រាន់តែគេចង់រៀនភាសាយួនវាមិនបើទៅរៀនជាឯកជនចង់ទៅរៀនឯងរៀនទៅអាហ្នឹងប៉ុន្តែក៏បញ្ជ្រាបចូលក្នុងសាលាក៏បញ្ជ្រាបជារបៀបមនោគមវិជ្ជាបែបហ្នឹងដោយសារអីតើរៀនភាសាយួនវាមានប្រយោជន៍អីកាលណាគេរៀនភាសាបរទេសមួយគេគិតអំពីប្រយោជន៍អនាគតប្រយោជន៍ជាតិណាដែលត្រូវប្រើភាសាហ្នឹងដើម្បីទំនាក់ទំនងប្រយោជន៍ខ្លួនឯងដើម្បីពង្រីកសេដ្ឋកិច្ចចុះយួនហ្នឹងមានតម្លៃអីសម្រាប់ឲ្យខ្មែរទៅរៀនដើម្បីទៅរកការងារធ្វើរាល់ថ្ងៃក្រៃភាសាអង់គ្លេសទៅហើយដូច្នេះអាហ្នឹងដែលជាការបញ្ជាក់យ៉ាងច្បាស់ថាយួនកំពុងធ្វើមនោគមវិជ្ជានយោបាយបែបហ្នឹងឯងអបបធមួយទៀតអានឹងវាតកតងវាតកតងទៅនឹងសន្តិសុខកាលណាវារបៀបរបបអស់ហ្នឹងវាធ្វើឲ្យរញ៉េរញ៉ៃទៅវាតកតងនឹងសន្តិសុខមានសាលាខ្មែរមួយខ្ញុំមិនបញ្ចេញឈ្មោះទេគេធ្វើបកវេសនាកាលបកវេសនាកាលគេនោះគេរបៀបស្លៀកពាក់ខ្មែរតែច្រៀងរបៀបខ្មែរខ្លះទៅតែរំអូស្លៀកពាក់យួនគេនាំគ្នាស្លៀកពាក់យួនហើយគេច្រៀងខ្មែរភ្លេងខ្មែរអីខ្មែរប៉ុន្តែគេស្លៀកពាក់យួនគេរួមជារបៀបខ្មែរខ្លះយួនខ្លះអញ្ចឹងទៅបង្ហាញពេញ Facebook ឥឡូវហ្នឹងឃើញមានការបង្ហាញពេញ Facebook អាហ្នឹងមានន័យថាម៉េចធ្វើឲ្យច្របល់ធ្វើឲ្យច្របល់ហ្នឹងណាឥឡូវយួនកំពុងឆ្លៀតមួយទៀតត្រូវដឹងណាយួនកំពុងឆ្លៀតគេថាភាសាខ្មែរហ្នឹងភាសាយួនហ្នឹងមានដើមកំណើតជាមួយគ្នាខុសស្រឡះហ្មងណាហើយយើងអត់ព្រមទប់ស្កាត់ទេហ៊ុនសែនអត់ព្រមទប់ស្កាត់ទេក្រុមលោកហ៊ុនសែនរួចមូលហេតុអីបានជាគេប្រើពាក្យបលុយបលុយជាសម្ងាត់ឥឡូវនេះគេចាប់ផ្ដើមធ្វើបន្តិចម្ដងបន្តិចម្ដងគេថាភាសាយួននិងភាសាខ្មែរមានដើមកំណើតជាមួយគ្នាដើមកំណើតជាមួយគ្នាយ៉ាងម៉េចខុសគ្នាដាច់ស្រឡះហេតុអីបានយួនគេចង់ធ្វើរបៀបហ្នឹងគេចង់ធ្វើរបៀបហ្នឹងដើម្បីគេអាចគៀងបន្តិចម្ដងបន្តិចម្ដងថ្ងៃក្រោយទៅគេឲ្យទៅជារបៀបមួយដែលគេអាចបញ្ជាក្រុមបេដឹកនាំសពថ្ងៃនេះឲ្យទៅបកស្រាយរបៀបគេដូច្នេះយើងបាត់បង់អត្តសញ្ញាណអញ្ចឹងឯករាជ្យយ៉ាងម៉េចអត់មានសន្តិសុខទេណាកន្លែងហ្នឹងហើយដែលវាតាក់ទងទៅនឹងសន្តិសុខមានន័យថាគេបញ្ជ្រាបទាំងភាសាគេបញ្ជ្រាបទាំងសកម្មភាពវប្បធម៌